Hello Hello សួស្តីអ្នកនរគ្នាមុននឹងចូលទៅកាន់វីដេអូរបស់យើងហ្នឹងកុំភ្លេចជួយចុច Sub ក៏ដូចជា Join Telegram ដែលខ្ញុំបានដាក់ឲ្យអ្នកនរគ្នា scan នៅលើហ្នឹងដើម្បីទទួលបាននូវការ share link ដែលខ្ញុំបាន share ចូលទៅកាន់ Telegram របស់គ្នាយើងតាមដានគ្រប់រឿងដែលខ្ញុំបានផុសហ្នឹងឯងសាយើងរបស់យើងគឺការមកដល់នៅពេលដែលកញ្ញាលីងម៉ាំងនឹងគឺបានមកដល់បារបស់នាងវិញហើយជាមួយនឹងការបើអើសើពីនេះកំពុងតែយាមទៅនៅទីកន្លែងហ្នឹងក៏ដូចជានាងផងដែរសើពីនេះហ្នឹងគឺបានឯកការទៅកាន់កញ្ញាលីងម៉ាំងថានៅពេលដែលនាងបំពេញបេសកកម្មគឺបានមកដល់ហើយគឺអាចទៅទីកន្លែងវិមានលីងប៉ាបានក៏ដូចជានាងផងដែរគឺអាចយកអ្វីដែលនាងចង់បានហើយគ្រូរបស់នាងគឺបានផ្ដើមតែប៉ុណ្ណឹងហើយបន្តមកកញ្ញាលីងម៉ាំងគឺបានធ្វើទួយរបស់យើងគឺអត់ធ្លាក់ដីហើយក៏បាននិយាយថាតើឡើយហ្នឹងគឺចង់និយាយគឺនិយាយទៅផាតប្រកាន់របស់ពីនេះហ្នឹងទៅចំណែកទួយរបស់យើងគឺមិនតាន់បាននិយាយអីហងរបស់ពីនេះហ្នឹងគឺបានមករយៈជាមួយតែគឺជាមនុស្សដែលនាំមកដល់កញ្ញាលីងហ្នឹងមែនដែរទេដូច្នេះក៏បានណែនាំទួយរបស់យើងហ្នឹងទៅកាន់វិមានអសុនដូចគ្នានឹងផងដែរទួយរបស់យើងគឺអាចធ្វើការបង្ហាញនៅទីកន្លែងនោះបានជាទីមិញហាក់ដូចជារំភើបខ្លាំងតែក៏ដោយសារតែមនុស្សក៏ដូចជាអ្នកបង្ហាត់ពីនេះហាក់ដូចជាចូលអារម្មណ៍គេផងដែរដូច្នេះក៏បានអរគុណទៅកាន់អ្នកទាំងពីរនឹងបានចាក់ចែងពីទីកន្លែងហ្នឹងដូចគ្នារបស់ពីនេះហ្នឹងគឺបាននិយាយថាដូចជាទួយរបស់យើងហ្នឹងគឺថោបានបោកដល់អាចារ្យលីងម៉ាំងហើយមកទៅចំណែកឯយេទីនមិញវិញគេគឺបានមកដល់ទីកន្លែងហ្នឹងក៏បានគេផងដែរថាប្រហែលជាត្រូវធ្វើការនៅទីកន្លែងហ្នឹងអស់មួយជីវិតហើយក៏ដូចគ្នានេះគេក៏បានសង្កេតមើលទៅកាន់វិមានអសុទ្ធក៏បានឃើញថានៅពេលនោះគឺមាននារីម្នាក់ផងដែរតែកំពុងតែនៅទីកន្លែងហ្នឹងគេចង់ចូលទៅសួស្ដីប៉ុន្តែក៏ត្រូវបានអាចារ្យម្នាក់ហ្នឹងគឺភ័ន្តច្រឡំហើយថាថ្មីនេះគឺបានលើថាមានវិស័យម្នាក់គឺពិតជាវិស័យកាយសារខ្លាំងមែនដែរដូច្នេះហើយហើយជាអាចមានដែរទេគាត់តែឃើញបានមាន system គឺបានប្រមានគេថាគោលដៅបំផុតគឺបានកើតឡើងដូច្នេះឲ្យទួយរបស់យើងគឺបានដល់ចាក់ចែងពីទីកន្លែងហ្នឹងប៉ុន្តែក៏ត្រូវបានអាចារ្យម្នាក់ហ្នឹងគឺបានលោតចាត់ការម្ដងទៀតគឺ style អេមខ្លាំងមែនទែនទោះបីជាយេទីនមិញគឺព្យាយាមដើម្បីផាសែតហើយក៏បាននិយាយថាវាគ្រាន់តែជាការយកច្រឡំយ៉ាងណាក៏ដោយប៉ុន្តែអាចារ្យម្នាក់ហ្នឹងគឺគ្មានតែស្ដាប់នោះទេចង់វាយថែមហើយក៏បានផើកំដាប់ដៃក៏ដូចជាបាដៃជាងយន្តរបស់នាងផងដែរប៉ុន្តែនៅពេលនោះវាមានអសររបស់គេគឺបានទុកភ្លាមដូច្នេះមានតែចាប់ប្រភេទធានមីងរបស់យើងហ្នឹងគឺទៅតាមនាងតែប៉ុណ្ណោះហើយនៅពេលនោះផងដែរយើងក៏បានឃើញថាមនុស្សស្រីម្នាក់ក៏បានលេចខ្លួនមកផងដែរតែជាមនុស្សស្រីដែលបានបំទូនៅវិមានអសររបស់ពួកគេហ្នឹងឯងនៅពេលដែលអាចារ្យសពកជូគឺបាននាំធានមីងគឺមកដល់ទីកន្លែងហ្នឹងហើយក៏បានគឺអាចារ្យពីរនាក់ចែងមកដូចគ្នាផងដែរហើយក៏បានរីកការទៅកាន់គ្នាអញ្ចឹងទៅក៏ដោយសារតែចង្ក្រានលេខ3គឺបានទូម្ដងទៀតហើយអាចារ្យសពកជូបាននិយាយថាដូច្នេះចាំនាងរស់ស្រាប៉ុន្តែបញ្ហានៅពេលនេះគឺនិយាយទៅកាន់អបាយធានមីងថាគេហ្នឹងគឺជាចារកម្មតែបានឆែកនឹងខ្លងមើលពួកគេរយៈពេលប្រហែលខែកន្លងមកនេះដូច្នេះហើយពួកយើងដើម្បីគួរចាត់ការទៅកាន់គេទៅជាធានមីងក៏បានព្យាយាមដើម្បីផាសែតថាវាគ្រាន់តែជាការយកច្រឡំគេគឺជាអ្នកចម្រាយសតថ្មីដើម្បីមកទីកន្លែងនេះហើយក៏ដូចជាអ្នកមកថ្មីទៅមកដល់នៅថ្ងៃនេះផងដែរប៉ុន្តែជាសពហ៊ីនឹងគឺគ្មានឲ្យទួយរបស់យើងបែបបានទេតែទួយរបស់យើងពិតជាខ្លាំងហេតុហើយក៏ដូចគ្នានេះផងដែរការខ្លាញ់បន្លំរបស់គេពិតជាល្អហើយនៅពេលនេះទួយរបស់យើងគឺថោបែនធំរបស់ចាស់3នាក់នឹងទៀតហើយយើងទៅបានដឹងថាហេតុអ្វីបានជាលបងពីនេះនោះគឺបាននិយាយថាធានមីងរបស់យើងគឺទៅបានបោកផាដល់អាចារ្យលីងម៉ាំងគឺម្ដងទៀតហើយក៏ជាមនុស្សទីប្រហែលក៏យើងមិនដឹងដូចគ្នាផងដែរដោយហេតុយើងបានដឹងថាវិមានអសុទ្ធគឺជាវិមានសម្រាប់សិស្សស្រីតែប៉ុណ្ណោះរយៈពេល3ឆ្នាំមកហើយដូច្នេះគឺគ្មានសិស្សផលនេះមកទីកន្លែងនេះទេដូច្នេះទើបយើងបានដឹងថាអាចារ្យលីម៉ាំងគឺបានបោកទៅកាន់អបតិនមីងហ្នឹងឯងជាមួយនឹងគ្នានេះផងដែរយើងក៏បានឃើញថា system គឺបានហប់ថ្ងៃនៃការស្លាប់របស់គេគឺថយក្រោយជាពេល30ថ្ងៃគឺថោបានវាយម្ដងសល់20ថ្ងៃវាយម្ដងទៀតសល់10ថ្ងៃគឺវាយរហូតដល់សល់តែមួយថ្ងៃតែម្ដងនៅពេលនោះថានេះគឺបានសូវយកទៅកាន់ទួយរបស់យើងហើយធានមីងពិតជាភ័យខ្លាំងតែនៅពេលដែលគេបានដឹងខ្លួនពិតជាបាយញើសយ៉ាងខ្លាំងប៉ុន្តែធានមីងគឺមិនបានស្លាប់នោះទេក៏ដូចគ្នានេះ system គឺបានប្រាប់ថាធានមីងគឺបានបញ្ចប់នៅពេលសកកម្មគេដូចគ្នាហើយក៏មិនតដល់រំពាន់ឲ្យផងដែរបន្តមកក៏បានបញ្ចេញបេសកកម្មមួយទៀតឲ្យទួយរបស់យើងគឺធ្វើការតាក់ទងជាមួយមនុស្សដែលមានស្ថិតនៅកម្រិតដូចគ្នាអាចថាធ្វើការតំណែងឬក៏ធ្វើការវឹកហាត់ជាមួយនឹងគ្នាឲ្យជើងទៅក៏ដូចគ្នានេះផងដែរយើងធានមីងកំពុងតែធ្វើការបើកនៅរង្វាន់របស់គេដែលរង្វាន់របស់គេគឺជាសភៅមួយក្បាលដែលជាបច្ចេកទេសបេះដូងរបស់អ្នកក្រីខ្មៅហងយានដូចគ្នានេះផងដែរគេមានតែជឿចិត្តលើសមត្ថភាពរបស់អ្នកក្រីខ្មៅតែប៉ុណ្ណោះដូច្នេះក៏បានបើកមើលសភៅនោះតែម្ដងនៅពេលដែលបានបើកមើលសពប្រមាណពណ៌ពិតជាកៀងក្លាមទៀតគឺបានបោកផាវាយកតែម្ដងប៉ុន្តែយើងក៏មិនតាន់ដឹងដែរក៏ដោយសារតែវាគឺមិនបានថារបស់យើងនោះទេហើយវាក៏មិនបានចាក់សិតថៃថលឲ្យយើងមើលផងដែរយើងដឹងតែថាសភៅមួយហ្នឹងគឺគ្មានចំនួនទៅកាន់ជាធានមីងនោះទេហើយឱកាសលើកនេះផងដែរដោយសារតែអត្រាអ្នកក្រីរបស់គេសល់ជាពេលជាច្រើនថ្ងៃទៀតក៏ដូចជា90ថ្ងៃជាងផងដែរដូច្នេះគេថតតែរកបច្ចេកទេសណាមួយប៉ុន្តែនៅពេលដែលគេកំពុងតែគិតហ្នឹងគឺបានឃើញថាសភៅចម្រាយសុទ្ធគឺនៅនឹងមុខគេគឺបានគិតថាការចម្រាយសុ
សុទ្ធគឺជាការល្អមួយផងដែរហើយចំណេញរបស់វាក៏ដូចជាចំណេញដ៏មានឥទ្ធិពលផងដែរដូច្នេះហើយគ្រាន់តែរៀនចំណេញមួយដើម្បីបន្ថែមទៅក៏អាចធ្វើការចម្រាញ់ឱសថដើម្បីជំនួយជីវិតរបស់គេបានដូចគ្នានៅពេលនោះផងដែរ system គឺបានប្រាប់ទៅកាន់យាយធីនមីងថាលោកនៃប្រព័ន្ធគឺបានបើកដំណើរនៅស្វ័យរបស់នៃការអានសភៅរបស់គេដូច្នេះយាយធីនមីងគឺមិនបាច់អានសភៅនោះទេការអានរបស់គេគឺចូលទៅក្នុងចិត្តចូលតែម្ដង system គឺបានឲ្យយាយធីនមីងគួរចូលដើម្បីធ្វើការអានរបស់និងធ្វើការ work hand នៅដំណើរការដំបូងក៏ដូចគ្នានេះផងដែរនៅពេលដែលយាយធីនមីងកំពុងធ្វើការ work hand នឹង system ក៏បានបូកបន្ថែមមកហូតមកគឺបានបូកបន្ថែមនៅកម្រិតនៃការចម្រាញ់សររបស់គេនឹងឯងក៏ដូចគ្នានេះផងដែរនៅពេលដែលគេគឺបាន work hand មួយសន្ទុះកម្រិតនៃការ work hand នៃការចម្រាញ់សររបស់គេនឹងគឺបានឈានទៅដល់កម្រិតបឋមបាត់ទៅហើយយើងគឺបានការដល់រយៈពេល80ម៉ោងក្រោយមកយើងក៏បានឃើញថាចៅលឿងមិនគឺបានដើរជាមួយនឹងពេញភេទរបស់គេយ៉ាងហោចនៅតែម្ដងបន្តមកចៅសពេញគឺបានបន្តក៏បានរាយការណ៍អំពីរឿងដែលបានភ្លុកហ្នឹងក៏ដូចជាការ work hand នៅការចម្រាញ់សររបស់ពួកគេផងដែរហើយក៏បានប្រាប់អំពីការដែលបានចាប់ចោលម្នាក់ផងដែរដែលជាយាយធីនមីងរបស់យើងនឹងឯងក៏ដូចគ្នានេះផងដែរក៏បាននាំឲ្យចៅលឿងមិនគឺទៅមើលចោលតែម្ដងគឺទម្លុះទ្វេចូលតែម្ដងនៅពេលនោះផងដែរគឺបានដាក់មកតបងទៅកាន់ចៅសពេញក៏ដូចគ្នានេះផងដែរយើងក៏បានឃើញថាយាយធីនមីងគឺបានចេញមកដល់ពេលគឺក៏ដោយសារតែគេគឺមិនតាន់បានស៊ីឲ្យនោះទេហើយចៅលឿងមិនក៏បាន hello ទៅកាន់ទួយរបស់យើងឯយ៉ាងទៅបន្ទាប់ពីឃើញស្ថានភាពរបស់យាយធីនមីងបាននេះហើយនាងក៏បានឲ្យណាំខមួយដែលត្រូវបានហៅថាណាំខបាយគូឲ្យទួយរបស់យើងដើម្បីលេខទួយរបស់យើងពិតជាអរគុណទៅកាន់អាចារ្យលីមិនខ្លាំងមែនទេហើយផ្លេចប្រាប់ថានៅដល់នេះគឺក៏ដោយសារតែអាចារ្យលីមិនគឺជាម្ចាស់វិមានឲ្យសុទ្ធនឹងបន្តតែម្ដងអាចារ្យលីមិនហាក់ដូចជាសុំទៅកាន់យាយធីនមីងខ្លាំងមែនទេក៏ដូចគ្នានេះផងដែរក៏ចង់ឲ្យយាយធីនមីងរបស់យើងធ្វើការខ្លាចទៅជាសិស្សនៃវិមានរបស់គេផងដែរប៉ុន្តែក៏ត្រូវបានអាចារ្យសោភីងគឺបានប៉ែសាច់ក៏បាននិយាយថាឲ្យទួយរបស់យើងនឹងទៅកាន់សួនថ្នាំទៅវាភាសាជាងហើយយាយធីនមីងក៏បានអរគុណហើយក៏ដូចជាគេគឺចង់ទៅកាន់ទីកន្លែងនោះផងដែរដូច្នេះក៏អម្ចាស់វិមានក៏បានឲ្យទួយរបស់យើងទៅហើយកំណត់របស់យាយធីនមីងគឺចង់ទៅរកនៅតែបាសិទ្ធដើម្បីព្យាបាលជំងឺនិងបណ្ដាសារបស់គេនឹងឯងហើយ system គឺបានឲ្យការទួយរបស់យើងក៏ដូចជាជំនាញថ្មីមួយផងដែរដែលអាចកំណត់នៅតាសញ្ញាណឲ្យសុទ្ធដើម្បីធ្វើការចម្រាញ់សុទ្ធបានហើយក៏ដោយសារតែទួយរបស់យើងនឹងទទួលបាននៅការអនុគ្រោះអំពីស្ត្រីចំនួន90នាក់ទៅដូច្នេះក៏បានឲ្យ skill មួយទៀតដែលទួយរបស់យើងដឹងអំពីកម្រិតនៃការចម្រាញ់សុទ្ធផងដែរក៏ដូចគ្នានេះគេក៏បានប្រាប់តម្រូវឲ្យទួយរបស់យើងអំពីថ្នាំកុងឈីងផងដែរហើយយើងក៏មិនដឹងថាវាគឺជាថ្នាំអីផងដែរនៅពេលដែលយាយទីមានគឺបានលើកបែបនេះហើយក៏បានគិតថាប្រព័ន្ធនឹងវាមិនអស់សង្ឃឹមមកលើខ្លួនទេមែនដែរទេហើយវាជាវាហាក់ដូចជាបាត់បង់ទំនុកចិត្តមកលើខ្លួនបែបនេះគេក៏មិនដឹងដូចគ្នាផងដែរជាពិសេសក៏បានឆ្ងល់អំពីថ្នាំកុងឈីងដែលប្រព័ន្ធគឺបានប្រាប់ទៅឲ្យយាយទីមីងដឹងនិងតម្រូវរបស់វាផងដែរយើងគឺកាន់មកដល់នៅពេលដែលយាយទីមីងជាមួយនឹងអាចារ្យសពេញគឺបានមកដល់ចំការសតក៏ដូចជាសួនសតផងដែរនៅពេលនេះនាងក៏បានឲ្យជួយរបស់យាយនឹងព្យាយាមដើម្បីមើលថែទៅកាន់វានៅពេលនោះយាយទីមីងក៏បានចែកមើលសិននៅទីកន្លែងនឹងគឺបានចែកឃើញថាការកំណត់នៅអត្តសញ្ញាណរបស់គេក៏មានប្រសិទ្ធភាពទៅលើសតធម្មតាផងដែរជាមួយនឹងគ្នានេះគេក៏បានឃើញថាប្រព័ន្ធគឺបានលេខចេញដល់សតជាច្រើនដើម្បីបង្ហាញគេហើយនៅទី import ក៏បានបង្ហាញអំពីសតខុងឈីងផងដែរនៅពេលដែលគេគឺបានឆែកទៅមើលអសតមួយនោះក៏ត្រូវបានឆែកសពេញគឺបានចាប់គេដើម្បីមកស្គាល់នៅទីកន្លែងដែលគេរស់នៅភ្លាមតែម្ដងក៏បានណែនាំគេអំពីវាផងដែរក៏ដូចគ្នានេះផងដែរឆែកសពេញគឺបានឲ្យជួយរបស់យើងមានភាពស្មោះត្រង់ជាមួយនឹងវិមានរបស់គេបន្តិចប្រសិនបើមិនចឹងទេនោះគឺបានបញ្ចេញចំហាយថារបស់នាងចែកយកតែម្ដងគឺគម្រាមទៅកាន់យាយធីនមីងចំណែកយាយធីនមីងក៏ត្រូវបានប្រព័ន្ធពមៀននិងធ្វើការដល់កំហិតគេទៅឲ្យពិតជាខាងខ្លាំងដែរនៅពេលនោះនាងក៏បានដើរចែកចេញទៅទួយរបស់យើងពិតជាគុំទៅកាន់អាចារ្យសពេញហើយក៏បានដឹងឈ្មោះនាងផងដែរដែលមានឈ្មោះថាឈីវយូហេនពេលនេះក៏បានបន្តនៅពេលដែលយាយធីនមីងគឺបានមកថតបន្ទប់របស់គេហើយក៏បានឃើញថាសម្លៀកបំពាក់មួយនៅលើនឹងផងដែរបន្តមកក៏បានយកស្លៀកភ្លាមតែម្ដងវាហាក់ដូចជានៅពេលនេះយាយធីនមីងគឺសរសើរជាងមុនខ្លាំងដែរបន្តមកបញ្ហារបស់គេគឺថោកទៅដល់ស្រ័យជាមួយនឹងបញ្ហាបដាសារបស់គេហ្នឹងឯងហើយក៏ដែលធ្វើឲ្យគេគឺបានដោះស្រាយជាមួយនឹងវាមានតែធ្វើឲ្យកម្រិតវឹកហាត់របស់គេមានការកើនឡើងតែប៉ុណ្ណោះហើយជាដំបូងគេត្រូវតែធ្វើការចម្រាញ់អសតជាមុនសិនបន្តពីរយៈពេលមួយសន្ទុះក្រោយមកយើងក៏បានឃើញថាយាយធីនមីងគឺបាននៅគាត់នៅកន្លែងហ្នឹងតែម្ដងមិនដឹងថាគេជីកទៅណានោះទេបន្តមកទៀតគេក៏បានដើរលបគេបានលើកមកវិញគឺមកដល់កន្លែងអាចារ្យកំពុងតែងូតទឹកតែម្ដងពិតជាកៀងខ្លាំងមែនទេនៅពេលនោះបងដែរអាចារ្យក៏បានចាប់អារម្មណ៍គឺបានចែកឃើញប៉ុន្តែយាយធីនមីងក៏បានលាក់ខ្លួនវិញឲ្យយាយពេលបាត់សមងក្រោយមកទៀតយើងក៏បានឃើញថាយាយធីនមីងគឺបានមកដល់បន្ទប់ក្នុងការចម្រាញ់អសតបានសម្រាប់ហើយមិនដឹងថាគេបានអសតមកពីណាខ្លះនោះទេគឺច្រើនខ្លាំងមែនយកមកធ្វើការចម្រាញ់ហើយអសតរបស់គេសិតតែមានគុណភាពជាមួយនឹង system ដែលបានបង្ហាញគេនេះគេអាចធ្វើការចម្រាញ់ទៅតាមយន្តពិតបានក៏ដូចជាថ្នាំឈូជីផងដែរហើយខ្ញុំក៏អត់ដឹងថាវាស្ថិតនៅកម្រិតមួយណាផងដែរស្របជាមួយនឹងប្រព័ន្ធដែលបានយោង
តាមនៅសមត្ថភាពរបស់ពេលដូច្នេះហើយនៅក្នុងការអត្រានៃការជោគជ័យវាគឺមានអត្រាខ្ពស់កន្លងមែនទែនហើយគុណភាពរបស់វាក៏ខ្ពស់ផងដែរហើយតាមក្រមនីមួយៗច្បាស់ណាស់នឹងខ្លាចទៅជាធ្វើឲ្យគេហ្នឹងខ្លាចទៅជាកំពូលអមតៈនៃពិភពលោកមួយនេះជាមិនខានបន្តមកយើងទៅមានគឺបានព្យាយាមខ្លាំងមែនទែនគឺបានចម្រាញ់អសតទៅតាមអ្វីដែល system គឺបានបង្រៀនគេជាមួយនឹងពេលសម្ដែងរបស់ system មិនពេលសម្ដែងទេនៅក្នុងនេះគឺ state ដែលបានបង្ហាញថាជាធានមីងគឺបានចម្រាញ់ប្រមាណ%អីចឹងទៅហើយជាពេលមួយសន្ទុះក្រោយមកយើងក៏បានឃើញថាយាធានមីងកំពុងតែគួយចាំនៅការចម្រាញ់អសតដ៏ជោគជ័យរបស់គេក៏ដោយសារតែប្រព័ន្ធគឺបានគ្រប់គ្រងទៅលើការចម្រាញ់អសតបាត់ហើយដូច្នេះមានតែចាំតែប៉ុណ្ណោះប៉ុន្តែវាគ្រាន់តែជារឿងដែលប្រព័ន្ធត្រូវធ្វើក៏ដោយសារតែការចម្រាញ់អសតវាពិតជាលំបាកខ្លាំងមែនមនុស្សធម្មតាគឺអាចធ្វើបែបនេះបាននោះទេដូចគ្នានេះផងដែរឲ្យយាពេលមួយសន្ទុះយាធានមីងក៏បានបើកកម្រមើលពលឺជាងជាខ្លាំងមែនទែនហើយយាពេលពេលចាំមកយាធានមីងគេក៏បានចម្រាញ់នៅអសតមួយគឺកម្រិតនៅក្នុងកម្រិតព្រៃនេះទេដែលគេបានដំណើរគ្នានោះប្រសិទ្ធរបស់វាពិតជាខ្ពស់ខ្លាំងមែនទែនហើយនៅពេលនេះផងដែរមែនតែធ្វើឲ្យយាធានមីងរបស់យើងគឺសារលបងនោះទេដោយសារប្រសិទ្ធភាពរបស់វាគឺគុណនឹង5ដងជាមួយនឹងកម្លាំងទូទៅបន្តពីយាធានមីងគឺបានលេបហើយជាងបានឃើញថាកម្លាំងជាចេញពីរាងកាយរបស់គេយ៉ាងខ្លាំងហើយយាធានមីងក៏មានការជឿចាប់យ៉ាងខ្លាំងផងដែរហើយយាពេលមួយសន្ទុះក្រោយមកយើងក៏បានឃើញថាយាធានមីងគឺបានរួចទៅហើយប៉ុន្តែហាក់ដូចជាហត់ខ្លាំងមែនទែនជាមួយនឹងគ្នានេះផងតែកម្លាំងរបស់គេមានការកើនឡើងការជឿចេញនៅចំហាយតាមពលដែលពតជុំវិញរាងកាយរបស់គេមើលទៅហាក់ដូចជាល្អរាងកាយរបស់គេក៏មកមូនជាងមុនផងដែរយាធានមីងក៏បានគាត់ថាប្រព័ន្ធនេះពិតជាធ្វើរាងកាយរបស់គេប្រសើរឡើងខ្លាំងមែនទែនគេនឹងធ្វើការវឹកហាត់ខ្លាយទៅជាអ្នកវឹកហាត់អមតៈដ៏កំពូលនៅក្នុងពិភពលោកមួយនេះហើយក៏អាចបំបីទៅកាន់បតាសាររបស់ត្រាណែផងដែរហើយយើងក៏បានឃើញថារូបរាងកាយរបស់គេឡើយនេះពិតជាខ្លាំងមែនទែនជាមួយនឹងគ្នានេះផងដែរប្រព័ន្ធគឺបានផ្ដល់រង្វាន់ទៅឲ្យយាធានមីងដោយរង្វាន់របស់គេគឺបានឲ្យយាធានមីងគឺអាចសង្កេតនៅជុំវិញខ្លួនឯងនឹងគឺរយៈចម្ងាយរហូតដល់80ម៉ែត្រទៅនោះក៏ដូចគ្នានេះផងដែរគេក៏បានចាប់ផ្ដើមឆែកមើលតែម្ដងក៏បានឃើញមនុស្សម្នាក់ផងដែរហើយនៅពេលនោះផងដែរយើងក៏បានលើកសម្លេងមនុស្សម្នាក់នោះក៏បានតែថាអផែនការដែលយើងបានរៀបចំទៅនឹងតើវាជោគជ័យដែរទេនោះស្រីម្នាក់គឺបានដើរចេញមកគឺអ្វីទៅតាមបងផុសគឺបានជ័យនិងបានប្រព្រឹត្តទៅដោយជោគជ័យឡើងដែរហើយបន្តមកពួកគេហាក់ដូចជាស៊ីអារម្មណ៍បន្តិចផងដែរនេះទាំងពីរគឺបានរៀបចំផែនការដើម្បីធ្វើស៊ីទៅកាន់អាចារ្យលីម៉ងដោយអាចារ្យម្នាក់ហ្នឹងគឺផែនតែថ្នាក់មកអាចារ្យលីម៉ងជាមួយនឹងគ្នានេះផងដែរនឹងច្បាស់ជាមិនកត់សង្កត់នោះទេក៏ដោយសារតែនាងពិតជាចាស់មិនដឹងអីហើយអត្រានៃការចម្រាញ់ឆ្នាំរបស់នាងនឹងធ្លាក់ចុះរហូតដល់50%ចុះនៅពេលដែលនិយាយគ្នាបែបនេះហើយប្រមនឹងក៏បាននិយាយឲ្យតែផែនការរបស់គេគឺជោគជ័យដូច្នេះហើយសំបីតែមេប៉ាក៏មកជួយទៅកាន់កញ្ញាលីម៉ងបានដែរជាមួយនឹងគ្នានេះយើងក៏បានឃើញថាប៉ែនឹងក៏បានចាប់អារម្មណ៍ថានេះគឺកំពុងតែលួចស្ដាប់ពួកគេក៏បានវាបាហាទៅនៅពេលនោះអាចារ្យសពវិញរបស់យើងគឺបានមកដល់ដូចគ្នាដោយអាចារ្យយូហានគឺបាននិយាយថាពួកអញពិតជាប្រភេទខ្លាំងមែនទែនដែលហ៊ានធ្វើស៊ីទៅកាន់មេប៉ារបស់ពួកគេនៅពេលដែលឃើញថាអាចារ្យយូហានគឺបានមកដល់បែបនេះអាចារ្យនេះនោះពិតជាភ័យខ្លាចមែនទែនគឺមកអាចារ្យយូហានចែកចេញពីទីកន្លែងនេះបាននោះតែបែបនេះហ្នឹងគឺបាននិយាយថាដូច្នេះហើយគឺត្រូវតែចាត់ការតែម្ដងនេះទាំងពីរគឺបានស្ទុះទៅពេលបាហាគ្នាកម្លាំងរបស់នេះពីរហាក់ដូចជាប៉ាគ្នាគឺខ្លាំងតែម្ដងប៉ុន្តែនៅពេលនោះផងដែរបែបនេះហ្នឹងគឺបានជួយឆ្នៃទៅកាន់អាចារ្យយូហានបាត់ហើយត្រឹមតែជាមនុស្សដែលស្និទ្ធនៅអាចារ្យឈីទៅប៉ុណ្ណោះបើជាចង់វិជិតជាមួយនឹងខ្ញុំដែលជាប៉ែហ្នឹងគឺអត់ទេតែម្ដងគឺអាចារ្យយូហានរបស់យើងហ្នឹងឯងក៏ដោយសារតែនាងគឺមករកសេចក្តីស្លាប់បែបនេះហើយដូច្នេះក៏មិនទោសខ្ញុំអត់សោះហើយនៅពេលនោះផងដែរទោះឲ្យផលរបស់យើងកំពុងតែលោមើលផងតែកំពុងតែគិតថាគួរជួយឬមិនគួរជួយប៉ុន្តែគេគឺមិនចង់ជួយនោះទេហើយក៏ចង់ឲ្យអ្នកនរគ្នាហ្នឹងគឺចាក់ចែងពីទីកន្លែងហ្នឹងដូចគ្នាប៉ុន្តែមានការភ្ញាក់ផ្អើលភ្លាមៗក៏ដោយសារតែប៉ែហ្នឹងគឺបានជ័យយកអាចារ្យយូហានគឺចូលមកបន្ទប់របស់គេយកតែម្ដងនៅពេលដែលបានបន្តបន្ទប់ហ្នឹងហើយគឺទោះឲ្យផលរបស់យើងនឹងកំពុងតែលាក់ខ្លួននៅក្រោយឆ្នាំងចម្រាញ់អសនហ្នឹងឯងប៉ែហ្នឹងគឺបាននិយាយថានៅពេលដែលចាត់ការទៅកាន់អាចារ្យយូហានហើយគ្រាន់តែកំទេចសារសរបស់នាងនៅក្នុងចង្ក្រាននេះទៅវាបានហើយយើងក៏បានឃើញថា system ក៏បានលោតខ្វែមួយទៅឲ្យទោះឲ្យផលរបស់យើងដើម្បីបំពេញផងដែរបន្តមកប៉ែនោះគឺបានដាក់អាចារ្យយូហានគឺឲ្យទៅនឹងដីហើយក៏បានឲ្យអាចារ្យម្នាក់ទៀតចាក់ចេញពីទីកន្លែងហ្នឹងគេចាប់ផ្ដើមធ្វើការវឹកហាត់យើងក៏មិនដឹងថាប៉ែហ្នឹងគឺធ្វើការវឹកហាត់យ៉ាងម៉េចបានដែរក៏ដោយសារតែគេគឺបានដោះអាវឯងក៏ដូចគ្នានេះផងដែរឲ្យជាពេល80ម៉ោងក្រោយមកយើងក៏បានឃើញថាអាចារ្យបានទៅទិញជាមួយនឹងប៉ែហ្នឹងគឺបានថប់បានចប់ណងដោយទោះឲ្យផលរបស់យើងបានទៅហើយ
Apa nang penyandangខ្លួនវិញពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនគឺបាននិយាយគ្នាជាមួយនឹងយាយធានមីងដោយយាយធានមីងគឺបានបញ្ចេញជារឹកដោយមិនខ្វល់អំពីពេលសម្ដែងរបស់ប៉ែនហ្នឹងគឺបានណែនាំខ្លួនហើយក៏បានសួរទៅកាន់យាយធានមីងតើស្គាល់ខ្លួនដែរទេជាពិសេសនៅពេលនេះប៉ែនហ្នឹងគឺបាននិយាយថាខ្លួនគឺជាសិស្សរបស់លោកគ្រូតាំងយន់ជាមួយនឹងគ្នានេះផងដែរខ្លួនហ្នឹងគឺជាសិស្សផ្នែកខាងក្នុងទៀតផងនៅពេលដែលលើបែបនេះហើយយាយធានមីងគ្មានតែខ្វល់នៅតែបញ្ចេញ style របស់គេទៅបន្ថែមទៀតប៉ុន្តែក៏បានអាចារ្យនៅបកគយហ្នឹងគឺបាននិយាយថាកុំខ្វល់ហើយប៉ែនហ្នឹងគឺគ្រាន់តែជាអ្នកបម្រើរបស់វិមានចម្រើសតរបស់ពួកគេតែប៉ុណ្ណោះហើយគេគ្រាន់តែជាមនុស្សដែលស្ថិតនៅក្នុងអាណាចក្រជាដូចគ្នាដូច្នេះហើយគឺលបងក៏អាចចាត់ការទៅកាន់គេបានហើយនឹងពិតជាខឹងខ្លាំងមែនទែនជាធានមីងគឺបានលេងល្បីជាមួយនឹងខ្លួនដូច្នេះហើយគឺបានលោតទៅវិញបះហើយនឹងបញ្ចេញកម្លាំងតាមពតរបស់គេវាបានទៅកាន់យាយធានមីងប៉ុន្តែទៅបានយាយធានមីងគេចផុតជាច្រើនលើកជាច្រើនសែននៅទៅវិញបះហើយយាយធានមីងរបស់យើងមិនត្រូវទោះជាអ្វីត្រូវក៏ដោយក៏ទៅបានយាយធានមីងគឺតបជាប់គ្នានៅពេលដែលស៊ីរន្ទេជើងរបស់ប៉ែននឹងហើយយាយធានមីងនៅតែអាចតបជាប់ system គឺបានបូក stat របស់គេបន្ថែមទៀតកម្លាំងរបស់គេបើជាខ្លាំងបញ្ចេញកម្លាំងរបស់គេយ៉ាងខ្លាំងចូលទៅក្នុងដៃវាបះហើយមិនដៃទៅកាន់អប៉ែននឹងជាហេតុដែលធ្វើឲ្យវានឹងគឺខ្ទប់ទៅកាន់ជាងតែម្ដងពិតជាវេទនាខ្លាំងដែរនៅពេលដែលខោកចូលមកវិញហើយគេពិតជាខឹងទៅកាន់យាយធានមីងយ៉ាងខ្លាំងបន្តមកទៀតគេក៏បានបញ្ចេញកម្លាំងរបស់គេដើម្បីវាបះហើយទៅកាន់យាយធានមីងបន្តប៉ុន្តែគ្មានបានទៅໄວហើយនោះទេក៏ដោយសារតែគេគឺដេកស្អាតនៅទីកន្លែងហ្នឹងបាត់ហើយចំណែកយាយធានមីងរបស់យើងវិញពិតជាលោខ្លាំងមែនជាមួយនឹងកម្ដាប់ដៃដ៏ខ្លាំងក្លារបស់គេនៅពេលនេះបន្តមក system គឺបានបូកបន្ថែម 50% ទៅកាន់ផ្នែកផ្សេងៗរបស់យាយធានមីងនៃតួឯផលរបស់យើងនឹងឯងជាមួយនឹងគ្នានេះមើលកែភ្នែករបស់យាយធានមីងពិតជាកែខ្លាំងមែនសម្លក់ទៅកាន់យាយប៉ែមួយនោះហើយនាងពិតជាភ័យខ្លាចទៅកាន់យាយធានមីងសួរគេចង់ធ្វើអីចំណែកយាយធានមីងគឺបានដើរទៅជិតនាងហើយបាននិយាយទៅកាន់នាងផងដែរយាយប៉ែហ្នឹងគឺបានសុំវល់ទៅកាន់យាយធានមីងខ្លាំងមែនកុំឲ្យសម្លាប់ខ្លួនក៏បានខ្លួនថាគឺជាសិស្សរបស់អ្នកគ្រូអីចឹងទៅជាមួយនឹងគ្នានេះយាយធានមីងគឺបានកាត់ចំណងឲ្យនាងតែប៉ុណ្ណោះហើយក៏បាននិយាយគួរសមទៅកាន់នាងផងដែរជាមួយនឹងការបោះសុតមឹងលីងទៅឲ្យនាងហើយសុតមឹងលីងពិតជាមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែននាងក៏បានគិតថាប្រសិទ្ធភាពរបស់វាខ្ពស់នៅពេលដែលបានប្រើប្រាស់នឹងបានចន់ឆ្លៀតទៅកាន់គេចែកហើយនឹងបានសម្លាប់ទៅកាន់យាយធានមីងយកតែម្ដងបន្តមកក៏បានលេបទៅកាន់សុតមឹងលីងបន្តមកទៀតនាងក៏បានទៅនិយាយអែបអបនឹងសួរទៅកាន់តួឯកផលរបស់យើងថាគេមានអសរនឹងគឺច្រើនអត់នៅពេលនោះផងដែរ system គឺបានពមៀនទៅកាន់តួឯកផលរបស់យើងថាក៏ដោយសារតែនាងគឺបានប្រើប្រាស់សុតមឹងលីងនឹងដូច្នេះកម្លាំងរបស់នាងមានការកើនឡើងយ៉ាងខ្លាំងហើយក៏បានពមៀនតួឯកផលរបស់យើងគឺឲ្យផងវិចារផងដែរជាមួយនឹងគ្នានេះនាងក៏បានទៅអាយទៅកាន់យាយធានមីងហើយយើងក៏បានឃើញថានាងក៏បានដកកវទៅកាន់យាយធានមីងដើម្បីវិវហាទៅកាន់គេផងដែរបើគ្នាយើងចង់ឧបត្ថម្ភឬលើកទឹកចិត្តដល់ admin ក្នុងការសម្រាយរឿងអីគ្នាយើងគឺអាចលើកទឹកចិត្តតាមរយៈ QR ទាំងពីរនេះបាន